ឃើញស្អាតប៉ណ្ណឹងថានៅលាវអីវ៉ាន់នៅប្តីយាយតយហ្នឹងណាតោះតែប្រកាសបានដឹងហ៎អូថ្ងៃបបាក់តែប៉ុណ្ណេះខ្លួនឯងវាកាន់តែរៀងចាស់តិចទៅដឹងម៉េចផ្លិចអីផ្លិចថ្ងៃមុនយកលុយទៅបង់ភ្លើងជិះឡានទៅដល់អាកន្លែងបង់ភ្លើងដឹងម៉េចឡាននៅផ្ទះណាដូចឈួតចឹងថ្ងៃមុនគេប្រាប់ហើយសែងផ្ទះម៉ោង3ឯងដាក់ភាំងតិចម៉ោង5ផ្លិចទៀតទៅយ៉ាប់អីយ៉ាប់ដល់អាប្អូនផ្ញើ2000ដុល្លារមកម៉ោង2ទៅតាំងម៉ោង1កន្លះគេទៅចឹងអស់ទៅមិនវាណោះវាមួយយ៉ាងដែរហ្នឹងណាបានថាបបាក់រាល់ថ្ងៃហ្នឹងមានប្រពន្ធមានកូនហើយវាបបាក់ខ្លាចតែកូនហ្នឹងដើរខុសគីឡូអង្គវាអាចធ្លាក់កឡុកហើមកលៀនទៀតសោចអីជួនកាអាចអស់បល័យទៀតណាម៉ែវាអើយដូចបុកត្រូវតែភ្លៀងហ្នឹងវ៉ៃហើយចាំមកឪវាឯងហៅខ្ញុំធ្វើអីខ្ញុំនោះឥឡូវរៀបចំកូនចៅឲ្យទៅរៀនណាចឹងហ្នឹងហើយអើធម្មតាយើងជាម្ដាយគេត្រូវផ្គត់ផ្គង់កូនឲ្យទៅរៀនឥឡូវស្មាននឹងកូនយើងទៅណាអត់តន់កំពុងមកមួយទឹកឥឡូវនៅរកសម្លៀកបំពាក់ស្លៀកឲ្យវាចឹងដល់ម៉ោងទៅកូនទៅរៀនណានេះទៅរៀនព្រឹកហ្នឹងតែប៉ុណ្ណាឯងទៅយកបាយមកបញ្ចុកកូនផងចាអើខ្ញុំទៅយកបាយចាចា Hello Daddy Hello Mommy អឺល្អហើយអឺល្អហើយកូនអីអាពាក់មីមើលមកសក់ខ្ញុំទៅយកបាយម៉ាក់ថ្ងៃហ្នឹងកូនធ្វើ homework បាន excellent all the time ឪវាស្អីគេ excellent all the time ស្អីគេអីកូនយើងចង់ទៅ New Zealand ណាអើអ្វីបែបចង់ទៅនឹងមែនហ្នឹងហាមកកូនមកបើចាំកូនអើទៅរៀនឯងលាច់ខកម៉ោងខករៀនឯងមកកញ្ចុកបាយកូនតិចសិនអេឯងខ្ញុំគិតដូរប្រវត្តិសាស្ត្រវិញឯងដូរប្រវត្តិសាស្ត្រហ្មងឥឡូវកូនយើងធំឯងគិតតែបញ្ចុកវាអញ្ចឹងដល់ថ្ងៃណាយើងអេតេទៅវាជួលអ្នកឈ្នួលមកបញ្ចុកអស់លុយហ៎អេលោកអើយកូនរបស់យើងយើងទៅឲ្យអ្នកណាបញ្ចុកវាអញ្ចឹងទៅបានវាហូបឆ្អែតបើយើងមិនបញ្ចុកជាម៉ែជាឪវាទេមិនងាយទេវាមិនហូបទេឯងចឹងហើយក៏ប៉ុន្តែជួនកាលស្រឡាញ់កូនពេកឯងក្រោយខ្លួនហូបដែរណាឃើញទេវាអញ្ចឹងណាវាមួយយ៉ាងដែរស្រឡាញ់តែប៉ុណ្ណេះទេអាប៉ុនខ្មោច7ថ្ងៃឯងក៏កាវាតែកូនណាញ៉ាំទៀតកូនញ៉ាំឲ្យឆ្អែតដល់កូនណាហើយចាំមិនលីឡាមិនកូនឯងញ៉ាំតិចម៉េះហាញ៉ាំតិចចឹងឪវាតាកូនតាណាឯងអាដល់ម៉ោងយ៉ាត់កូនខកម៉ោងហើយចេះណាទឹកកូនទឹកទៅយកទឹកមកអីហើយម៉េចហាពាក់មីម៉េចកូនញ៉ាំទឹកអ៊ូហ៎កូនអ៊ូហ៎កូនឈឺក្បាលហាម៉េចក្បាលឈឺក្បាលម៉េចហ្នឹងអីអញដូចចង្ឡៃឈឺទាំងពីរហ្មងនេះអាមើលឈឺក្បាលអីឪវាម៉េចកូនក្តៅខ្លួនឯងហើយឯងអេយប់មិញអញឲ្យដេកតាំងពីម៉ោង6អត់មិនឈឺក្បាលដេកអត់ឆ្អែតទេឯងអាពាក់មីក៏ក្តៅខ្លួនឯងអូអត់កើតទេម៉ែវាយកកូនទៅទេមកបាច់ឲ្យទៅរៀនចាំទេរបងកូនច្បាប់នោះតាតាពាក់មីឡើងមកកូនមកអូយកូនក្តៅខ្លួនលោកឯងកូនកាបកាច់18ឆ្នាំកន្លងផុតទៅកូនស្រីក៏បានទៅរៀននៅឯប្រទេសក្រៅរីឯកូនប្រុសនៅជាមួយឪនឹងឪពុកម្ដាយ ម៉ោងយូរនៅតែក្នុងនាឡិកាមិនទេវើយឯងចាឪវាឥឡូវហ្នឹងកូនយើងលីឡាមិនទៅក្រៅប្រទេសរៀនវាខំរៀនពេលឥឡូវខ្ញុំបញ្ជូនទៅហ្នឹងប្រហែលឥឡូវមានអាពាក់មីមួយហ្នឹងឥឡូវម៉ោង7អត់ទាន់មើលទៀតទេមិននេះស្មើដែរទៅហើយមិនក៏វាមិនទាន់មកទៀតចូលទៅរៀនអីរៀនម៉ែខ្ញុំក៏បារម្ភពីវាដែរណាឯងសង្សារហ្នឹងទៅរៀនធ្វើជាងមាសហេវ៉ាណាយីវាទៅរៀនឯងកុំនិយាយអញ្ចឹងឲ្យកូនណាកូនទៅរៀនម៉ោងប៉ុន្មានដែរគេកម្មវិធីសិក្សាគេរៀននេះឯងសួរខ្ញុំទៅសួរអ្នកណាឥឡូវនេះអូមកឥឡូវចាំវាមើលស្មានហ្នឹងអត់ទាន់មើលទេអូយកូនហ្នឹងបពលទុកមកអាអូយចាំវាបន្តិចទៅឯងហើយបបាក់រស់ស៊ីហើយបបាក់ បាយអត់នៅម៉ែបាយ ហ៎ បាយហ៎ អឺបោះចឹងកូនឯងអញឆ្ងល់ហើយកម្មវិធីសិក្សាគេចេញមកបានល្ងាចហ៎ម៉ោងម៉ានឲ្យចេញពីរៀនស្មានហ្នឹងម៉ោង7ជាងឯងទៅមកផ្ទះនេះអញឆ្ងល់ហើយដល់ហ៎ អើយឯងស្អីខ្ញុំកូនប្រុសខ្ញុំកូនស្រីមិនខ្លាចគេស៊ីស៊ីនខ្ញុំអើយ អូយទៅរៀនគិតតែពីចឹងអញឲ្យទៅរៀនចឹងថ្ងៃ គេក្មេងគេធ្វើការស្បាយឲ្យឯងធ្វើដូចខ្ញុំមកគេថាឈួត អាដល់សម័យទំនើបហើយមើលឥឡូវបង្ហាញលីអូគេដល់កវ៉ៃគូតហើយ ហ៎ស្ទាយរបស់គេគូតស្អាតដូចគូតឲ្យឯងស្អាតស្រែងទេអើយគូតចាញ់គេមកឃើញគេស្លៀកស្អាតចំណែនដល់លាត់មកចឹង អូយកូនឯង ឥឡូវឯងសួរឯងសិស្សសាលាសក់ឯងមើលអាកម្មប្រមាណនេះឯងគិតម៉េចអាប្រភ្លឺ សក់ឯងល្អម៉ានដែរពីរសរសៃចាស់ហើយមិនព្រមចាស់ទេថាគេមើលក្បាលឲ្យឯងផង អញពីសថៃពីសរសៃជាស្ទាយបើអញចូលឯងកម្មប្រមាណហ្នឹងមិន ឯងអើយ ឲ្យទៅរៀនចឹងឯង ឯងចេះខ្មាស់គេទេអី ខ្មាស់គេមិនខ្ញុំខ្លាចតែគេខ្មាស់ខ្ញុំវិញឯង ថ្ងៃណាក៏ស្ដីឲ្យខ្ញុំដែរបើឯងមុខទៅឯងចឹងខ្ញុំខំដានងាប់តាមបន្ទូយើងបើឯងហើយទៅ ហីថ្លើមថងអាថ្លើមដោះមកមេ ថ្ងៃណាក៏ជេរថ្ងៃណាក៏លូដែរឲ្យឯងកាត់ពូជទៅណាក៏អាក្រក់ម៉េច ឯងមើលអត់មានមួយម៉ាត់ណាធ្លាក់ដល់ដីណាខ្ញុំស្ដាយណាខ្ញុំស្ដាយពូជខ្ញុំណា ឲ្យឯងឥឡូវបើឯងស្បខ្ញុំខ្លាំងចាប់ថ្ងៃនេះឈប់ប្រើតកោខ្ញុំ អញឯងវេទនាបើវាចេញសម្ដីចឹងឯងវេទនាអាកូនកាត់តញូ គេឲ្យគេទិញសាលុចស៊ី470ហើយមើលឲ្យកូនគេជីឯងជីតា09 010ហើយមើលសាច់ឈាមប្រព័ន្ធខ្ញុំនេះសំណាងខ្ញុំត្បៀតបានស្អាតកើតមក ណែបើតាមតែមកឯងឆិនឆៃខ្ញុំបានស្អាតចឹងទេ អើលទ្ធភាពគេជីលុចស៊ីលុចអីដោយសារគេខំរៀនខំសិក្សាអូយដល់ឯងគិតតែពីដើរមក7ចូលផ្ទះដឹងរៀនអក្សរអីខ្លះអញសួរ អេរៀនតាក់តងអារម្មណ៍ដែរបើបោកចៅឯងជេរខ្ញុំរហូតខ្ញុំមានអារម្មណ៍អីរៀន ហើយឯងល្មមឈប់ស្ដីកូននេះស្ដីឲ្យមិន ឯងក៏ចឹងបានកូនបានចិត្តហ្នឹង អីអាណិតខ្ញុំទៅបានហើយប៉ណ្ណឹងបានហើយមកប្រាក់នេះកូន ខ្ញុំមិនចង់និយាយម៉ែខ្ញុំមិនចង់និយាយឲ្យឪទេតែខ្ញុំនិយាយដែរតែខ្ញុំចេះផ្ដៅម៉ែឪប៉ិនបើមិននិយាយខ្លះអត់កើតទេម៉ែនិយាយមែនហើយសួរខ្ញុំនិយាយត្រូវអត់ខ្ញុំនិយាយត្រូវ អញវាទៅជាបដៅឪអាពាក់មួយអាអញ បាយអាយ អញទៅណា ឪឯងកូនប្រុសតែមួយឪឯងយ៉ាត់តែខ្ញុំងាប់ទៅឯងតិចថាទឹកភ្នែក អាហ្នឹងបើចិត្តព្រឹងឯងទៅងាប់អញអត់ស្ដាយវាទឹកភ្នែកទេ អញធ្វើម៉េចងាប់ភ្លាមភ្លាមវ៉ៃ ឥឡូវឯងទៅងាប់អញដល់កអញអត់ខ្លាចទេ ស្ដាយទូរស័ព្ទទេ ឥឡូវមកអញទុកទូរស័ព្ទ អត់ អញដល់មែនទេ ឯងចាំប្រុងខ្លួនឯងចាំមើលក្នុងកសែតចាំមើលទស្សនាប្តីបើមកអាពាក់មីងាប់ អូយអាពាក់មីហូបបាយ ខ្ញុំអត់រស់ដល់ចូលឆ្នាំទេខ្ញុំងាប់នៅថ្ងៃទី28ខែ3ហ្នឹង ឯងវានិយាយលេងនិយាយមែនទេ ខ្ញុំស្អប់ឯងឯងនិយាយកូនចឹងឯងនិយាយកូនចឹងឯង ឯងទៅតាមទីវាចងកងាប់តាមមកគ្រាប់ផង ដល់ចេះឯងខ្ញុំដើរទៅថតនោះ វាមកវិញឯង ខ្ញុំវិញផ្លូវ ឯងវាទៅដើមរាំងឯងយើងទៅដល់បានទាន់វា សាំហ្មងលួចបង្ហូរសាំងលោកគ្រូបានបន្តិចដែរណាជីបានបន្តិចក៏ផ្លុំឡងចង់ប៉ោងមាត់អស់លេងសិស្សជាប់ចំណាត់ថ្នាក់ក្នុងសាលាខាងអត់មករៀនសភៅ7 8មុខអត់មានទិញច្រើនទេទិញតែមួយក្បាលទេព្រោះមួយឆ្នាំរៀនបានតែ3សន្លឹកហ្នឹងអត់បានចូលសាលាឲ្យមិត្តភ័ក្តិចម្លងឲ្យមកដឹងគេថាមិនទេនេះអង់គ្លេសនេះ I want some chicken ដែរអូអាសាំមើលឪអញមកអើយ តាមថៃងាយចេញហ្នឹងឯង វ៉ាពីមីហេមកសុំប្រហូរសាំងតិចមក សុំសាំងស្អី ទៅអញឲ្យសាំងអត់ហើយ អញប្រហូរសាំងឪអញដែរហ្នឹងសាំមកអើយអញលិបបាន2ម៉ោងហ្នឹង លិបបាន2ម៉ោងហើយឥឡូវសឹងមួយខែទល់មួយខែ ហើយម៉ោងរូបឲ្យធ្វើអីគេម៉ោងរូបហ៎ម៉ោងរូបឲ្យធ្វើអីគេ អញដាក់ថតស្រី អញម៉ោងរូបគូរូបឆ្កែពាក់គ្នាហ្នឹងរូប គ្រូដើរឆែកមើល អើហ៎ យាយគ្រូដែរចែកមើល ចូលមិនដែរមកឆែកសភៅយើងអញទៅស្អីអសជេរគ្រូសភៅទៀតគ្រូដឹង អូបើសិនតែគ្រូឆែកមើលនឹងសប្បាយចិត្តវិញគាត់វាយដែរ ដឹងដេញចោលតាមថ្ងៃណា ហើយចុះម៉ោងកណិតអីធ្វើ ម៉ោងកណិតម៉ោងកណិតវាយទាំងលេន មិនម៉ោងកណិតចាំបាច់វាយទាំងលេន ចាយវាយទាំងលេនបើឲ្យមិនប្រើកណិតសល់ហាយងាប់បាត់អូអានេះចប់ហើយសល់ហើយយ៉ាប់ជាងសល់ស្អីទៀតប្រហែលទៅ អូអញដែលដឹងហើយ ច្រឡំសល់ហើយកើហើយក្រោអីសកម្មអូនណែអញរៀនប្រហែលឆ្នាំហើយប្រហែលបានប៉ុណ្ណឹងហើយសួរឪអាចមើលអមតោបានហើយ អញមិនដែលដឹងដល់ចាអញរៀនតាមហើយដែរ យកអញក្តៅមកឪអញទៅចូលលក្ខណៈតប៉ែទៅអញថៃ អញតមុនលោកស្រោចទឹកម្ដងហើយ ថៃអើយថៃហ៎ មួយថ្ងៃជេរអញប្រែក៏ពពុះមាត់7 8កធុន សំណាង អត់មានបកគូអូនសារ៉ាហ្វាល់ សំណាងហើយកើតមកបានឪចាស់អូយដូចឯងឯងបាម៉ែក្មេងមិនស្រួលណា អាស្រែមក ចាហ៊ានមកជុកក្បែរយើងទេណា ហើយពាក់មួកទៅអាសក់ក្តោបហើយមើលសក់អញមើលសក់វា សក់ចឹងអីពាក់មើលមិនដូចសក់យើងណា មុខវាទេបើមិនលួចក៏សុំដែរ មកចូលចិត្តវាទេ អញទៅវាយឡាសួរចឹងមិនចាំអញ ចង់រករឿងវាទេ តែស្អីអីអាកញ្ញាញ់ ក្រោចបែកមីអូយស្ងាដល់ហើយកានេះអូយបែកមីស្អាតណាស់ឡើយ កប៉ាក់ អូ ឆ្លងស្រែ អូចេះទេទេដោយសារយើងរៀនមួយគ្នាមិត្តភក្តិមិនគិតចឹងទេណាម្នាក់ ដឹងមិត្តភក្តិកំកាន់ច្រើនវិញ ថៃតែអូបែកមីក៏សង្ហាក្រូចក៏សង្ហាខោសិតកលីបហើយនេះក៏កលីបអូមូជើងខោ ទៅតិចទៀតដាក់ចកេដល់នេះតិចទៀត អូល្អជាងគេហ្មង លីអូអញសាប៉ដិនទៀតមានឆ្លាក់អសនៅចកេះលីអូទៀត អូល្អមែន ចកេះលីអូអញវាក្រែងសេសថាម៉េចហ៎ ចេះពួកម៉ាក់ ម៉ាក់វាបាយសិនហើយដឹងចកេះលីអូអញវាក្រែងសេសថាម៉េចហ៎ អត់ដឹងទេ អូនទៅប្រាប់គេថាអូនជាសង្សារបងទេតែតែពីមុខអញសេថាម៉េចពីមុខអញសេថាម៉េចហ៎ មែនក្រូចបែក អេតែពីមុខអញសេថាម៉េចអត់ហើយស្អីសិនណាអញបដៃផាច់ឡា អូមែន ចេះតែអញសេថាម៉េចឯងមកអូនកុំភ្លេចខលបងបាទសង្កេតបងរូបអូន អូយល្អមែនតើ ក្រោយ តែទាន់សម័យ បែកមីល្អមែនតើបែកមីល្អមែនតើតែបែកមីចេះបែកមីឯងណាល្អមែនតើតែកូចចៃដឹងមិញណាអ៊ំស្រីអានឹងអ៊ំប្រុសគាត់ទៅវត្តកាន់ចានសាក់បដាបែកមីលើកវោកមក អានេះសបាយដែរ អូអ៊ំមកដល់គាត់គិត បានគៀចាស់បានប៉ុន អូ អានឹងរសជាតិជីវិតឯង ណែយើងធ្វើម៉េចអនុគ្រោះគាត់ខ្លះទៅលោកអើយអនុគ្រោះគេណាត្រូវទុកសិទ្ធឲ្យគេខ្លះទៅអាងតែឯងអីសង្ហាស្អាតទៅធ្វើចឹង ចុះបើដឹងចរិតអញចឹងហើយមិនអែបឃើញអញដឹងអញកាឡាអញកាឡាឆាប ហើយដោយសារគ្នារៀនមួយគ្នាបានចេះប្រាប់ទៅចេះអនុគ្រោះឲ្យគ្នាផងមែនទេ បាទខ្មោចចាទៅជាអញណា មែនទេជួនកាលគាត់ចាគាត់ចង់លេបថ្នាំដល់ពេលយើងអត់គៀគាត់មិនបានលេប ទៅមុខ នេះដោយសារគ្នារៀនមួយគ្នាទៅបានចេះចង់ប្រាប់ ទៅ ទៅ នេះអ៊ំស្លេកហើយអ៊ំតយប្រាប់ខ្ញុំបានមក ទៅមកអញផ្ដៅបានហើយមកផ្ដៅអញ វាយមកវាយមក មិនទៅតាមតាណាទៅវាគង់ងាប់ដែរវាដៅរួមមកជីវិតទៅ ពួកម៉ាដែរដោយសាររៀនមួយគ្នា បានតែទៅបានមកដៃកដាមកអត់ទៅមែនវិញ អូ ឌឺ9អាឌឺ9 យ៉ាទៅនុយទៅ ទៅចុះពួកម៉ា មួកសវត្ថភាពមួកអីអាណិតអញទៅ ស្រែអត់ចេះលេងសក់លេងអីទេ លេងស្អីនោះសក់រួញក្នុងក្បាល អាសក់វាក៏លេងក៏មិនកើតដែរតែផុតមុខម៉ា កុំជីកាត់នេះកុំជីកាត់នេះលាក់បាក់កងអោឡៅទៅនោះ អាយទៅបាច់ទេ ហើយ ទៅអញនិយាយគ្នាអញ កុំនេះងាប់ទៅនោះ ទៅនោះកែបតោវាកាមុនមើលវាទុកនៅក្រោមដើម7 អើ អាកែម៉ូតូវាមិនពូកអញយកស្វាទៅចងកែម៉ូតូវាអាស្វាឃើញកែម៉ូតូវាធុលវាស្មាននំប៉័ង burger វាហៃស៊ីគេពូវាបាត់សង្សារយើងណាអស់ ហ៎ ស្រីយើងណាស្រីឯង អញទេហៅតែហេកុំហៅស្រីហៅសង្សារ នៅចិត្តសង្សារឆ្ងាយស្រីដែរ ហើយរើយកកលីប បងសចររហ៎ស្រឡាញ់បងតឯតែបបតែក្តីបំណងខ្ញុំបបងចង់កាលបានចប់ អូយអញឈឺក្បាលឲ្យ ជាបន្តអ តែក្តីបំណងនង បងអីរួមឡើងចង់វាយខ្លួនហើយកាលចាប់ប្រកបរហូតណា បើអញវាមិនចាស់សោះ អូយណែថ្ងៃមុនណាគ្រូឲ្យធ្វើគីមីអត់ណាច្រៀងប្រកបគ្រូឲ្យធ្វើគីមីលេអត់ធ្វើអត់ចេញ។ ដូចលោកគ្រូដេញទៅច្រៀង ច្រៀងអីគេ កូនមន់ទឿ អើយបាត់កូនខ្មែរហ្នឹង កូនមន់ទឿកន្ទុយរីអាមាត់ផ្លែកចង់ដាច់ពងក អញនឹកបងក្រូចបងបងក្រូចអញណា មកបែបនេះ អូយសាប់ហើយចាំសួរនេះ អូខោចេញឲ្យបាច់មកជួបហ៎ ដល់អាចមានមកស្លៀកចឹងចូលក្លីបឯងបានទេអត់បានទេ បងឯង គាត់មកទៅចូលមួយក្រោយគេទៅ គាត់តែជាលេសតើ លេសម៉េច ណាបងឯងសួរអ៊ីនមើលខ្ញុំវិញហ្នឹងអ៊ីនបើមិនធ្វើចឹងមិនអាចចេញពីផ្ទះបានទេ ដល់អាចអត់មានមកចូលក្លីបពាក់ចឹងមកចូលក្លីបឯងចុង ស្មាខ្ញុំហ្នឹង អូយចាំតិចចាំតិច បងឯងស្មាខ្ញុំហ្នឹងតឡងមូហ៎ណា អូតំឡងអីចុង ចាំតឡងមូតាតើ ខ្មាស់គេខ្មាស់គេខ្មាស់គេភាសានេះហ្នឹង ចាត់ជ្រុលដល់ក្នុងវើយ បងឯងចាំមើល ចាត់ជ្រុលដល់ក្នុងចេញទូទួសខ្មៅដាក់គេវើយក ុំមើលកុំមើល អើឡូ អានឹងបានត្រូវយើង ចពុតខ្លី ហានីហានីបូគុហានីបូគុ អើវ ណែចពុតខ្លីអើ វ៉ាវ my god អោបហើយអោបហើយទៅទៀតចាប់ឡើយបានអោបឡើ ណែបន្លំរត់អោបឡើ អោបហើយ ហើយកុំបាត់អោបទេ ម៉ៃស្អាបងអូនឯងគូព្រាអាចអោបខ្ញុំបានណា បង អូយបងបែបនេះស្អីអីណា ហើយបញ្ញា ទុយអើយទុយមានអាកាសទៅពេលដឹកទេណា ស្អីណាស្អាតមក តោះទៅផឹកតែគុជ តោះ មកចូលរៀនចូលអីទេ ដើរលេងហ៎ តែគុជតែ មក ហេ ទុកសពុតស្លៀកទៅវិញ ឈួតជីមតោមក កាន់ផៅកាន់ផៅឡើងម៉ូតូឡើងម៉ូតូ ឈប់អត់កើត ជួយបាត់ម៉ូតូបាត់ម៉ូតូសិន តែជី ដើរពីក្រោយអារុញតោអា តែចេញមុនលើ អត់ជីរុញតោ តែជីមុនស្គាល់ផ្លូវ នេះអត់ឆេះអើយ នេះឆេះរុញ នេះអត់ឆេះមែនតើនេះឆេះមែនតើណាមិននិយាយលេងណា ឥឡូវបងឯងនេះខ្ញុំរុញ មកឡើងជាឡើង រុញហ្មង ឡើងមក ខ្ញុំចង់ជិះពីមុខ ឡើងមក ថាទៅ ឡើងទៅអត់សាំងផង ឡើយបងនេះ បាក់កឡើយឡើយហ្នឹង ឡើយ ឃើញស្អាតអញ្ចឹងតិចអ្នកបង្ហាញម៉ូតអីទៅអ្នកលក់ទឹកបរិសុទ្ធហ្នឹងណា អូយថ្ងៃនេះសប្បាយចិត្តណាស់បើនិយាយទៅខ្ញុំមានមោទនភាពខ្លួនឯងមែនតែនដែលខ្ញុំបានឆ្លៀតពេលក្រោយពីការរៀនសូត្រទៅទិញទឹកសទៅទិញនំដើម្បីមកលក់យកប្រាក់កម្រៃខ្លះទៅជួយជីវភាពក្រុមគ្រួសាររបស់ខ្ញុំហើយម្យ៉ាងទៀតណាខ្ញុំបានសន្សំលុយបានខ្លះទិញសភៅរៀនសូត្រដើម្បីអនាគតភ្លឺស្វាងហ្មង អើយការងារច្រើនណាស់មេឃក្តៅហត់សប្ងៃវាសប្បាយចិត្តដែរឥឡូវបងប្អូនគិតមើលប្រទេសយើងរីកចម្រើនទៅបងប្អូនប្រជាពលរដ្ឋយល់ដឹងពីច្បាប់ចរាចរណ៍វាច្រើនអត់សូវមានអ្នកប្រព្រឹត្តខុសទេឥឡូវគេដឹងគោរពភ្លើងស្តុបគេគោរពផ្លាកសញ្ញាមានស្ពានអាកាសមានអីចឹងទៅវាស្រួលចឹងទៅខ្ញុំនេះសមត្ថកិច្ចវាមិនសូវហត់ដែរបើមេឃក្តៅដល់កអូន ចាបង អាលក់អី លក់នំណាលក់ទឹកណាបងទឹកកាអីបង ទឹកបងដប ទឹកបងហ៎ពាន់បងពាន់បងលុយ ក្រោយភ្លេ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 អាក្រក់ជួយអាក្រក់ ហេហេអូថៃថៃថៃហេខខខខមើលថៃថៃហេអាណាប៉ះពីប៉ះណាគេមិញប៉ះណាគេមកដួលម៉ូតូអូនឯងប៉ះណាគេ ប៉ះខ្ញុំកិច្ចបងឯងហ្នឹង ហ៎ កិច្ចបងឯងហ្នឹង ឯងកិច្ចអញមិញហ្នឹង អូឯងបលីខ្ញុំអត់មានមួក អញទិញទឹកសុទ្ធនោះឯងមកកិច្ចអញដួលពីអ្នកឆ្ងាត់ឆ្ងល់ចឹង អើយវាយមកឆយហ្នឹង បងជួយទេហៅម៉ែខ្ញុំជួយទេហៅឲ្យខ្ញុំសាប់ បានថា អូជួយទេហៅបងជួយទេប្រាប់ម៉ែខ្ញុំតិច ប្រាប់ថាម៉េចអញប្រាប់ថាម៉េច ខ្ញុំនិយាយកោទេប្រាប់ខ្ញុំឈឺមាត់ខ្ញុំដួលម៉ូតូ ឲ្យខ្ញុំប្រាប់ថាខ្ញុំដួលគាត់អត់មកទេបើថាឲ្យខ្ញុំរើបានលុយ1លានដុល្លារគាត់មកហើយ ទេប្រាប់គាត់ទេប្រាប់គាត់ទេជួយខ្ញុំនិយាយកោខ្ញុំនិយាយកោទេ ចានិយាយបាក់ចឹងនិយាយកើតទេនិយាយខ្លួនឯងទៅ អត់ទេបងជួយនិយាយខ្ញុំតិចខ្ញុំឈឺដៃហ៎បង អូយ ជួយទេជួយប្រាប់ញ៉ាំបាក់ខ្ញុំដួលខ្ញុំដួលម៉ូតូបង បាទបាទមកយកកូនផងមកយកកូនផង បងបងនិយាយបងអញនិយាយកុំចောက်ជើងខ្ញុំកុំចောက်ជើងខ្ញុំ។ ទេឯងម៉ែកិច្ចអីកិច្ចអញ កិច្ចបងឯងណា អីខ្ញុំធ្វើអីបងឯងខ្ញុំសួរចេះបងឯងខ្ញុំធ្វើអីបងឯង អូធ្វើអីតែបងឯងប៉ូលីស ធ្វើអីខ្ញុំខ្លាចតែឃើញប៉ូលីសអូនឯងកិច្ចមកដួលចឹងមកហើយព្រោះឯងខ្លាចប៉ូលីសអត់មានខ្លាចច្បាប់អីចឹងហ៎ ខ្លាចបាប់អីខ្លាចតែបងឯងប៉ូលីសហ្នឹងតា ឯណាម៉ែខ្ញុំឃើញម៉ែឪខ្ញុំឯណាទេនៅ ម៉ែឪមកឡើយ អូយស្ដាប់មកយូរយូរ ម៉ែលោកប៉ូលីសកូនខ្ញុំហ្មង មើលបងឯងជួយមើលកូនម៉ែឯងលើកជាអត់គ្រប់ច្បាប់ចរាចរណ៍ ពាក់មី កូនអូយឲ្យវាមិនចឹង មិនទៅជ្រូកឯប៉ូលីស កូន មិនពាក់មីមិនបាត់ដួលចឹងកូន អាឈួតនោះវាយកមួកមកគ្របពីមុខឯងពាក់មុនពាក់មើលលេខអលេខអឹមឯង ឯងឲ្យក៏ហត់ខ្ញុំភ័យពេកឃើញអូនហ៎ បាទ ពេលថ្ងៃក្រោយមើលយើងគ្រប់ច្បាប់ចរាចរណ៍ពាក់មួកសុវត្ថិភាពអស់គ្នា ហ្នឹងពាក់ យល់ទេវាពិបាកតាម្នាក់ពីរនាក់ហ្នឹង លោកប៉ូលីសអត់មានបុកអ្នកណាឯងម៉េចហី អត់ទេកិច្ចខ្ញុំ អូយពាក់មីឲ្យកូនឲ្យកូនឲ្យកូនឲ្យជួយមួល ឯងបដើមតោ អាចជាឲ្យប្រយ័ត្នអញ្ចឹងលោកប៉ូលីសអរគុណណាស់ណា បាទបដៅកូនឲ្យស្រួលបួល បាទ ជិះម៉ូតូឲ្យពាក់មួកសុវត្ថិភាពពាក់អីគ្រប់គ្នា បង អរគុណហើយ មកពីពាក់មួកហ្នឹងតើបានដួលមិញហ្នឹង អើទៅផ្ទះចុះ កូនអញរៀនមិនបានជើងច្បាស់មិន គាត់មិនអត់អី ដួលហ្នឹងវិញ ចឹងមកថាបបាក់អាម្នាក់មនុស្សរាប់លានអ្នកគេស្រួលណាស់បបាក់តែម្នាក់ពីរនាក់អាក្មេងវាទំនើងមកក្មេងអស់នេះតើអូន ចឹងណាបង ខ្ញុំនឹងចាស់តែអាយុទេតែបើចិត្តហ្នឹងមកនៅចាំងអាសពថ្ងៃហ្នឹងគឺថាដូចថាតម៉ែហ្នឹងបើពេញកលូដែរដល់ចឹងទៅគិតផ្ទេចឹងដែរតែឲ្យកំអីតែកក្រោយវាខ្ញុំជាអ្នកសិល្បៈចឹងទៅចង់ឲ្យក្មេងៗតែកក្រោយហ្នឹងចេះកុំឲ្យតែខ្ញុំហ្នឹងដល់តែច្រឡប់ទៅជាមួយខ្លួនអត់កើតទេចេះដែរវិជាហ្នឹងហើយថ្ងៃនេះគឺថាដើរចឹងទៅពីភូមិមួយទៅភូមិមួយបង្រៀនក្មេងក្បាលឲ្យបើចេះដឹងអំពីសិល្បៈសិល្បវិធី ស្គាល់ផ្លូវទៅពោធិ៍ស្តុងអត់ហើយនឹងខ្ញុំសួរអត់ ហើយអុយសួរអ៊ំណៃសួរណាអត់មានឈ្មោះមានអីចាំ អូខ្ញុំស្គាល់ឈ្មោះតែឯងខ្ញុំមកស្អីគេអ្នកជំរឿនភូមិ ដល់ហើយអើយក្មេងនេះអត់ស្គាល់ផ្លូវទៅទៅតាមណា អូយអាឆ្លើយអត់ស្គាល់ផ្លូវទៅពោធិ៍តុង អញស្គាល់ផ្លូវទៅព្រៃសរ ចូលមកម៉ែ និយាយព្រៃសរទៅទៅ ឯងមិននិយាយចង់មិនប្រមាថខ្ញុំព្រៃសរមិនហ៎ហ៎ឯងមកទៅព្រៃសរមិនអីចង់លេលើតានេះ អញអត់ឃើញអញចាស់ហើយមិននិយាយខ្មើម៉ែអាក្មេងចង្រៃអីវិញ អត់ចង់ងាប់តាមសម្រួលចង់គេវាយបង្ងាប់អីតែឯងមិននិយាយឆ្លើយម៉េចសួរចៅហើយចៅហើយមើលខ្សែក្រវ៉ាត់ឯងដាក់សារពីខាងលោកអើយទុកវាយហ្នឹងអីទៅអីតែឯងឲ្យចេះផ្ដៅចេះផ្ដៅអីចេះផ្ដៅអីចេះផ្ដៅចេះផ្ដៅអីតែឯងហ្នឹង អើយ ហ៎មិនបានមកវាយចាស់ចឹងមិនបានមកវាយចាស់ចឹង គាត់ឌឺពេកឌឺ ចាស់ឆ្លើយ ហ៎ ចាស់ឆ្លើយ ក្មួយឯងគិតមើលវាមកចលត់តាយ៉ាងណាណាតាហើយក្មួយឯងជួយគិតមើល ហេមិនបានវាយអ៊ំឯងអ៊ំមិនបានវាវាយអ៊ំឯង វាមកសួរខ្ញុំសួរឆ្លើយពេកហើយ គាត់ឆ្លើយឆ្លើយ ចឹងបានថាអូនឯងគោរពចាស់ទុំឃើញទេក្មេងថ្ងៃមុនដួលម៉ូតូម្ដងមកឆ្នាំបាននេះហើយចាស់ទុំយើងគួរដឹងថាគាត់ចាស់មិនក៏គាត់តំណាលឪពុកម្ដាយរបស់យើងកើតមុនយើងគិតពីសិលធម៌គិតពីបាបគិតពីបុណ្យហ៎ ពាក់មីមិនកូន អើយជួយខ្ញុំផងអើយគាត់ចាប់ខ្ញុំទៅដាក់គុកអី កូនរបស់ពួកឯងពីរនាក់ពួកម៉ាក់គេនេះប្រព្រឹត្តអំពើខុសច្បាប់ឃើញទេអំពើហិង្សាលើអ៊ំម្នាក់នេះ ខ្ញុំចាស់បាទ វាយគាត់ចាស់ចឹងវាខុសអាពូខុស ណែលោកបលីអាណិតខ្ញុំទៅបកគលឲ្យវាខ្ញុំម្ដងមកចាំខ្ញុំណែនាំវាណា ប្រព្រឹត្តអំពើហិង្សាលើរាងកាយគេត្រូវជាប់ទោសត្រូវនាំទៅតុលាការដើម្បីផ្ដន្ទាទោសតាមច្បាប់ សោកម្ដងលោកបលីអើយកូន អត់បាន បងខ្ញុំរៀងហើយ ម៉ែអើយខ្ញុំខុសហើយម៉ែ ពាក់មីកូនឯងចឹងអត់ស្ដាប់ឪពុកចឹងអាកូនឃើញទេ បាទខ្ញុំដឹងខុស លោកបលីសោកម្ដងហើយលោកបលី អត់ទេបងខុសច្បាប់ការងារនេះត្រូវនាំទៅតុលាការ ពុកអើយមិនអាចសុំបានទេគឺថាខុសច្បាប់គឺត្រូវតែមានទោសហើយខ្ញុំបាទក៏សូមខន្តីអភ័យទោសផងដែរបើមានកំហុសខុសឆ្គងដោយប្រការណាមួយទៀតបាទ។